បាទសួស្តីអ្នកទាំងអស់គ្នាសាជាថ្មីថ្ងៃនេះខ្ញុំបាទមានវីដេអូថ្មីមួយមកបង្ហាញជូនអ្នកទាំងអស់គ្នាអំពីការប្រើប្រាស់ Data Validation នៅក្នុង Microsoft Excel ដូច្នេះខ្ញុំមានគំរូមួយដើម្បីយកមកធ្វើការបង្ហាញដំបូងខ្ញុំបាទឧទាហរណ៍ថាបន្ទុកសង្ស័ព្ទ A B ហើយនិង C នេះបន្ទុករបស់ពួកគាត់គឺធំបំផុតត្រឹម100តិចជាងគេគឺ0ប៉ុន្តែបើសិនជាក្នុងករណីដែលគាត់បញ្ចូលបន្ទុករបស់ពួកគាត់តូចជាង0ឬក៏បញ្ចូលជា text ជាអក្សរឬក៏បញ្ចូលធំជាងតម្លៃ100ដូច្នេះវានឹង load pop up message error ដើម្បីបង្ហាញជូនលោកគ្រូជាការក្រានរំលឹកថាយើងបញ្ចូលខុសហើយអញ្ចឹងយើងត្រូវកែកុនវាសារជាថ្មីដើម្បីឲ្យត្រឹមត្រូវឡើងវិញអញ្ចឹងវាងាយស្រួលដល់ការងាររបស់លោកគ្រូអ្នកគ្រូក៏ដូចជាអ្នកទាំងអស់គ្នាដើម្បីកាត់បន្ថយនៅកំហុសផ្សេងៗនៅកន្លែងការងារឬក៏ទិន្នន័យរបស់យើងដើម្បីជ្រាបកាន់តែច្បាស់សូមលោកគ្រូអ្នកគ្រូទាំងអស់គ្នាតាមដានជាមួយខ្ញុំបាទដូចតទៅបាទជាដំបូងមុននឹងយើងចាប់ផ្ដើមបញ្ចូលបន្ទុកសូមអ្នកទាំងអស់គ្នាចាប់ដើម select ត្រង់ទីតាំង cell ដែលយើងចង់បញ្ចូលបន្ទុកហ្នឹងបន្ទាប់មកស្វែងរកពាក្យថា data បន្តមកទៀត data validation ត្រង់ចំណុចកន្លែងនេះគឺយើងជ្រើសរើសពាក្យថា whole number ឬក៏ decimal បើសិនជាក្នុងករណីបន្ទុកដែលយើងត្រូវបញ្ចូលអត់មានក្បៀសទេមានន័យថា10 20 30 40 50 70 80 900ចឹងទៅអញ្ចឹងកន្លែងត្រង់ចំណុច decimal នេះគឺករណីមានក្បៀសមានលេខឲ្យតែមានក្បៀសចន្លោះពី0ទៅដល់100ហ្នឹងគឺយើងអាចបញ្ចូលបានអញ្ចឹងភាគច្រើននៃបន្ទុកខ្ញុំជឿថាដើម្បីងាយស្រួលខ្ញុំលើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាប្រើ decimal នេះទៅព្រោះឲ្យយើងក៏អាចបញ្ចូលលេខគត់បាននិងលេខមានក្បៀសបានដែរឲ្យតែលេខហ្នឹងចន្លោះពីតម្លៃដែលយើងបានកំណត់បាទយើងចុចលើវាមួយមកត្រង់ data នេះគឺយើងមិនបាច់ចាំជ្រើសរើសអីទៀតទេគឺយើងរក្សាវានៅដដែល minimum គឺចំនួនបន្ទុកទាបបំផុតដែលយើងត្រូវបញ្ចូល maximum ចំនួនបន្ទុកខ្ពស់បំផុតដែលយើងត្រូវបញ្ចូលឬក៏ទិន្នន័យ data អីផ្សេងៗចឹងទៅដែលលោកគ្រូអ្នកគ្រូឬក៏អ្នកទាំងអស់គ្នាចង់កំណត់ចំនួនដែលតិចបំផុតនិងចំនួនដែលច្រើនបំផុតក្នុងចន្លោះពីតម្លៃ minimum ទៅកាន់តម្លៃ maximum បន្ទាប់មកគឺយើងចូលទៅក្នុង input message ត្រង់ចំណុច input message នេះកន្លែង title គឺយើងបំពេញដាក់ថា input score បាទកន្លែង input message ហ្នឹងគឺយើងសរសេរចូលមកយើងដាក់ថា please input score from 0 to 100 error alert នេះគឺយើងមាន3ចំណុចបាទ3ចំណុចនេះខ្ញុំនឹងបង្ហាញជូនអ្នកទាំងអស់គ្នាចំណុចទី1ពាក្យ point និង stop នេះគឺនេះ error message ហ្នឹងវានឹងបង្ហាញជូនបែបនេះដូចដែលខ្ញុំបានបង្ហាញនេះមានន័យថានៅពេលណាដែលយើងបញ្ចូលបន្ទុកខុសពីចន្លោះ0ដល់100យើងបញ្ចូលទាបជាង0ឬក៏យើងបញ្ចូលខ្ពស់ជាង100ឬក៏យើងបញ្ចូលទិន្នន័យជាអក្សរនោះវានឹងបង្ហាញ message បែបនេះត្រង់ចំណុច warning មានន័យថានៅពេលដែលយើងជ្រើសរើស warning នេះហើយយើងបញ្ចូលទិន្នន័យខុសនោះទិន្នន័យនោះនឹងអាច allow ឲ្យយើងបញ្ចូលបានដោយយើងគ្រាន់តែចុចពាក្យថា yes បន្ទាប់ពី pop up message នេះឡើងបន្តមកទៀតនៅត្រង់ចំណុចចុងក្រោយគេគឺ information បើយើងជ្រើសរើស information មានន័យថាពេលដែលយើងបញ្ចូលតម្លៃខុសនោះវានឹងបង្ហាញ message ជាសញ្ញាឧស្សាហទានបច្រាស់អញ្ចឹងបើយើងជ្រើសរើសយកពាក្យថា OK នោះតំណែងហ្នឹងគឺយើង accept យកហើយគឺយើងទទួលយកបើមិនជាយើងបញ្ចូលខុសក៏ដោយបើយើងជ្រើសរើសពាក្យថា cancel មានន័យថាយើង accept យកតម្លៃ100មួយនឹងឬក៏តម្លៃតូចជាង0នឹងដែរធំជាង100ឬក៏តូចជាង0នឹងដែរអញ្ចឹងដោយសារតែវាគ្រាន់តែជា information វាគ្រាន់តែផ្ដល់ព័ត៌មានឲ្យយើងដឹងទេតែយើងអាចធ្វើការកែបន្ទុកនឹងបានដូចគ្នាអូខេចុះយើងបន្តទៀតឧទាហរណ៍ថាខ្ញុំជ្រើសរើសពាក្យថា stop ហើយខ្ញុំដាក់ title ក្នុងនេះដាក់ថា wrong input score អ
ខាងក្រោមហើយចុចពី OK កន្លែង message មិញនេះនៅពេលណាដែល input message ហ្នឹងយើង select លើ cell ណាដែលយើងបាន select ហ្នឹងគឺវានឹងបង្ហាញទិន្នន័យប្រាប់យើងមុននឹងយើងបញ្ចូលជៀសវាងការយើងបញ្ចូលខុសតែបើយើង select លើ cell ណាផ្សេងដែលយើងអត់បាន select ទេមុនហ្នឹងគឺយើងអត់ឃើញ input message ហ្នឹងទេបាទអញ្ចឹងកន្លែង subject A ឧទាហរណ៍ខ្ញុំបញ្ចូលតម្លៃបន្ទុកបន្ទាត់គឺ90 subject B ខ្ញុំបញ្ចូលបន្ទុកបន្ទាត់ច្រឡំបញ្ចូលខុសអញ្ចឹងណាខ្ញុំបញ្ចូលចុចងាប់ពេកទៅចុចចេញ105តែវានឹង load error message ដូចដែលយើងបានឃើញអញ្ចឹងកន្លែងនេះគឺយើងអាច note ដឹងថាអូវា error មកពីអី error មកពីអីលក្ខខណ្ឌដែលយើងបានកំណត់ហ្នឹងគឺមិនអញ្ចឹងវាប្រាប់យើងវាងាយស្រួលមែនតើសម្រាប់អ្នកបញ្ចូលទិន្នន័យបើយើងយក retry យើងកែបាទកែដាក់99អូខេដោយសារបន្ទុកហ្នឹងគឺតូចជាង100បើយើងច្រឡំដៃទៅសេជាអក្សរក៏វា load error message ដែរដូច្នេះយើងចង់កែពី retry យើងដាក់ដកមកដកច្រឡំសេដកពីមុខក៏វាអត់ឲ្យដែរដោយសារវាតូចជាងតម្លៃ0អញ្ចឹងយើងកែវាត្រូវមកឧទាហរណ៍បន្ទុកគាត់គឺ 85.5 មានក្បៀសដោយសារតែយើងរើស decimal អញ្ចឹងបន្ទុករបស់យើងគឺអាចកាត់ក្បៀសបានតែបើសិនជាករណីអ្នកទាំងអស់គ្នាជ្រើសរើសយកពាក្យថា whole number នោះមានន័យថាលេខបន្ទុករបស់អ្នកទាំងអស់គ្នាបញ្ចូលបានត្រឹមតែចំនួនគត់តែប៉ុណ្ណោះគឺអត់អាចមានក្បៀសទេបាទអញ្ចឹងពាក់ព័ន្ធទៅនឹងវីដេអូមួយនេះខ្ញុំបាទសូមបង្ហាញជូនអ្នកទាំងអស់គ្នាត្រឹមប៉ុណ្ណឹងហើយនឹងជាពេលវេលាណាដែលមានពេលទំនេរខ្ញុំនឹងព្យាយាមធ្វើវីដេអូថ្មីដើម្បីយកមកចែកជូនអ្នកទាំងអស់គ្នាសារជាថ្មីម្ដងទៀតបាទអញ្ចឹងសូមអរគុណសូមជម្រាបលា